ងព្រមព្រៃទុំទេកុំអើទៅណាព្រោះបងមានតាជីវាកុំអើរស់រន់មកតាមប្របងនួនឡងនឹងបានរងរងមានតម្លៃណាអូនរីមងទុំជូនស្រីស្មាSad man.